បាទនេះគឺជាផ្ទាំងនៅទស្សនីយភាពមួយទៀតហើយពុតៈហើយនឹងប្រវត្តិបានធ្វើដំណើរទៅតាមថ្នល់ដើម្បីទៅធ្វើនៅសប្បុរសធម៌បានជួបបងប្អូនខ្មែរដែលមានជីវភាពមិនសូវសប្បុរសបាយដែលរឹសអើតចាយទីនេះគឺគាត់ហៅសឹងតែមិនឈប់បាទតាមម៉ូតូនេះដល់គាត់ភ័យបាទឃើញឡានឃើញអីអញ្ចឹងគឺថាមិនមានអាណារាប់អានគឺពួកគាត់ខ្វះនៅភាពស្និទ្ធស្នាលនិងខ្វះនៅភាពសេចក្តីសុខផ្ដាល់ទៅក្នុងចិត្តរបស់គាត់គឺគាត់មិនដែលគិតថាអ្នកដែលមានឡានអ្នកមានជីវភាពធូរធារបងអោនចិត្តមកគោរពទៅដល់ពួកគាត់នឹងផ្ដល់នៅឱកាសពួកគាត់នឹងមានភាពស្និទ្ធស្នាលឯបាទនេះគឺជាធម្មទានមួយដ៏អស្ចារ្យថ្លៃថ្លាណាបាទដោយផ្ដល់នៅសេចក្តីសុខតាមផ្លូវចិត្តទៅដល់ពួកគាត់បាទគឺខ្ញុំក៏សូមគោរពដោយស្មោះអស់ពីដួងចិត្តនៅក្នុងកិច្ចការដែលពុវត្តហើយនឹងពុតៈធ្វើជារួមគ្នាជាមួយនឹងខ្ញុំបាទព្រមទាំងពួកគាត់ខិតខំប្រឹងប្រែងធ្វើនៅអ្វីៗឆ្លងកាត់ឧបសគ្គភាពលំបាកយ៉ាងច្រើនហើយចំណែកអ្នកទាំងអស់នោះដែលប្រឆាំងតទល់នឹងភាពក្រីក្រលំអទៅដោយការលំបាកតោកយ៉ាកនៅក្នុងការរស់នៅហើយនឹងមិនបាននៅសេចក្តីសុបាយសុភមង្គលគឺកើតនៅសេចក្តីសុខនៅក្នុងគំនិតព្រោះអីវាខ្វះទ្រព្យខ្វះសម្បត្តិខ្វះសមត្ថភាពនិងខ្វះនៅឱកាសការងារផ្សេងផ្សេងក៏មានទុកលំបាកច្រើនច្រើនបាទហើយបងប្អូនទាំងអស់គ្នាខ្ញុំបាទក៏សូមគោរពជូនបងប្អូនទាំងអស់គ្នាបន្តនៅការទស្សនានៅខ្សែវីដេអូទស្សនីយភាពពិតនៅខ្សែជីវិតពិតពិតមិនមែនជាខ្សែភាពយន្តដែលរវត់ខិតខំប្រឹងប្រែងនិងពុតៈខិតខំប្រឹងប្រែងផ្ដិតយកនៅទស្សនីយភាពទាំងអស់នេះចែកជូនទៅដល់បងប្អូនយើងបានទស្សនាអញ្ចឹងបងប្អូនទាំងអស់គ្នាក៏សូមអញ្ជើញទៅទស្សនានឹងជាមួយយើងខ្ញុំទាំងអស់គ្នាបាទអញ្ចឹងមកពីណាវិញបងឈូងលៀបនៅខាងណាវិញឈូងលៀបឈូងលៀបនៅខាងណាបងឈូងលៀបយើងបៃថៃនេះនៅបៃថៃអញ្ចឹងហើយបងដើរហើយចាយពីអ្នកគ្រូសាបងប្រហែលឆ្នាំហើយខ្ញុំតោះមកឈូងជាងមកឆ្នាំជាងណោះបាទបាទហើយតកំណាតបងនៅខាងណានៅខាងនេះបៃថៃហ្នឹងហ៎ក៏សពបៃថៃហ្នឹងដែរម្ដងបាទបាទឥឡូវបងធ្វើដំណើរពីណាទៅណាពីបៃថៃទៅណាវិញហើយយើងដើររើតាំងពីនោះមកអូអញ្ចឹងទៅមិនទៅដល់ទឹកខ្មៅរើសទៅដល់ទឹកខ្មៅបាទរើសទៅយកទៅឆ្ងាយអូឆ្ងាយជាងប់ហ្នឹងចេះតស៊ូកូន16អ្នកតស៊ូកូន16អ្នកបាទកូនសិស្សប្រុសប្រុសអស់អូសិស្សប្រុសប្រុសអស់ហើយខ្ញុំហាក់មានការងារធ្វើទៀតនៅផ្ទះទៅទៅបាត់ជាក់ហើយដាក់អូនជួយលើលំអងណាដាក់បាទអញ្ចឹងហើយអញ្ចឹងបងប្រុសមានឈ្មោះអីដែរបងខ្ញុំសុកស៊ីមសុកស៊ីមដូចអង្គសុកស៊ីមដែរបាទអញ្ចឹងបងស្រីខ្ញុំឈ្មោះឃៀនថេតឈ្មោះគេបងឃៀនថេតឈៀនឃៀនថេតឃៀនឃៀនថេតឃៀនថេតអូបងថេតបងថេតហ្នឹងឯងចាបាទអញ្ចឹងបងឈ្មោះបងសុកហ្នឹងឯងសុកស៊ីមសុកស៊ីមអូសុកស៊ីមឯងចាអូអញ្ចឹងហើយបងសុកស៊ីមអញ្ចឹងអបនិស័យអញ្ចឹងអ៊ំពូមីងអឺដែលខ្លាចថ្ងៃនេះដែរគឺខ្ញុំអឺក៏ប้อมនាំថាបការអឺរបស់អឺលោកពូសុកនិងអ្នកមានភាពបាទដែលបានគាត់បានផ្ញើថាបការឲ្យខ្ញុំដើរធ្វើបុណ្យធ្វើទានដើម្បីចែករំលែកសេចក្តីល្អរបស់គាត់ដើម្បីឲ្យពុកម៉ែបងប្អូនអ៊ំពូមីងដែលជាបងប្រុសបាទគាត់មានជីវភាពផុតសោយបាទឥឡូវគាត់មានឈ្មោះនឹងដូចនឹងលោកពូទៀតបាទខ្ញុំ48 49 48 49 75ណាបងណា
ហើយចុះបងស្រីខ្ញុំ47 47ហើយកូនប្រហែលអ្នកដែរបង6 6អ្នកកូនប្រុសទាំងអស់បាទបាទហើយកូនមានជួយកម្លាំងអត់តលមានការងារធ្វើហងគេអាចតាំងពីកូវីដមកឥឡូវអត់មានការងារអញ្ចឹងមួយគេអត់មានចាក់អត់មានអីធ្វើហងវាបាត់ការងារធ្វើអស់2ឆ្នាំអញ្ចឹងហ៎អឺតើខ្ញុំរកណាអខ្យងបាន10000មើលជាងហើយថ្ងៃនឹងជាក់ពេកអូចង់ថៃរហូតខ្លះដែរហើយចង់ថៃហើយបាន1គីឡូ500ហ្នឹងទៅអញ្ចឹងបាទទៅទៅទៅបងខ្លះអញ្ចឹងបងអឺ2អ្នកគ្រូសាងតើមានផលលំបាកអីខ្លះដល់ចិញ្ចឹមកូនដល់6អ្នកហើយកូនអត់មានការងារធ្វើហើយពិបាកច្រើនណាហើយឃើញថាដើររើសអេតចាយក្នុងមួយថ្ងៃបានប្រហែលដែរអញ្ចឹងបងថ្ងៃអញ្ចឹងថ្ងៃទៅបាន10000ជាងនេះតែមើលជាងបាទចាក់សាំងសោះ10000គាត់ទិញយូរបាទគឺគាត់ដាច់បាយអូមានថ្ងៃដាច់បាយទៀតមានថ្ងៃដាច់បាយទៀតកូនច្រើនពេកបងឲ្យបងដាច់បាយចឹងហៀនមកកោឲ្យ6កូន6កូនអីចឹងអញ្ចឹងបងហូបអីចឹងខ្ញុំឲ្យស្មាក់គេយកសុខអញ្ចឹងរកអើឃើញឃើញយើងរកដែរគេស្មានមកថាយើងដូចថាមានហូបជុកប្រព័ន្ធអញ្ចឹងណាបាទបាទបាទអ្នករើសបងច្រើនអត់ទៅលេងទៅសុកកំណាត់តាមសុកកំណាត់បងនៅខាងណាដែរណាត់ខ្ញុំហ្មងបាទដូចណាត់ខ្ញុំនៅអឺបាត់ជីយើងទៅពេជ្រហោនេះអូបាត់ជីពេជ្រហោតាខ្មៅយើងនេះបាទបាទហើយណាត់ខ្ញុំហ្មងហើយចុះបងស្រីសុកកំណាត់នៅណាខ្ញុំនៅហ្នឹងនៅឈូងលៀបអាការខ្ពស់ណាស្រុកស្អាងអូឈូងលៀបអាការខ្ពស់ស្រុកស្អាងចាស្រុកឈូងលៀបហើយចុះទៅបងបងបានគ្រូបងស្រីទៅមកនៅខាងស្រីទៅណាបាទបាទអូបានតាំងពីសើអបានតាំងពីកៅកៅបួលតាប្រានហ្នឹងអញ្ចឹងអូយាយតមកហើយបងរើសរើសទាំងយប់រើសទាំងថ្ងៃអត់មានពេលសម្រាកទេបងវិញជំនះណាវាដល់ពេលយើងមកខ្ញុំក៏ចាញ់មកពីតខ្មៅនៅមកវិញមកដល់ម៉ោង2ម៉ោងជាងខ្ញុំមកដល់ផ្ទះខ្ញុំមកវិញអញ្ចឹងអញ្ចឹងដល់ម៉ោង2 10យប់បានមកដល់ផ្ទះវិញអញ្ចឹងហើយចុះចិត្តភ្លឺចិត្តភ្លឺចិត្តអីមានរើសហើយចិត្តភ្លឺខ្ញុំរើសខ្លះដែរចាំហើយដល់ពេលថ្ងៃភ្លឺប្រហែលថ្ងៃខ្ញុំថារើសខ្យងតាមអូរើសខ្យងទៀតណោះរើសខ្យងថ្ងៃហើយយើងនឹងរើសចាំថ្ងៃហ្នឹងមេឃជាក់ពេកហើយបានចុះហងថ្ងៃហ្នឹងមេឃជាក់បានចុះរើសទេចាចាព្រោះហើយលបាក់ម៉ឺនជាងអីចឹងទៀតទៅគ្រប់ចឹងនឹងទិញមកហូបទិញអីកូនហូបអញ្ចឹងអឺតែទៅហូបឆ្ងាញ់គេហូបហូបបានបានឆ្ងាញ់អីចឹងចាកូនច្រើនពេកខ្វះខាតច្រើនអញ្ចឹងឯងសល់អញ្ចឹងអីយកកន្លែងឲ្យវិលព្រឹកកន្លែងជាឆាបងទៀតកូនហូបបាទប្រាហ្នឹងឲ្យ1គីឡូអញ្ចឹងបើឆ្ងាញ់បើឆ្ងាញ់ចំណាយថវិកាប្រហែលណាបងចាទៅហូបមកឆ្ងាញ់ទៅពេលហ្នឹងទៅ10000អី10000អីតែបានឆ្ងាញ់ហ្នឹងបានទិញលេខគោអី4តោនអីអញ្ចឹងអាហ្នឹងមកពេលឆ្ងាញ់បងអញ្ចឹងហ៎បាទពេល10000បងថាឆ្ងាញ់ទៅហើយអូអញ្ចឹងបងលពូសុកហើយនឹងវិញភាពដែលគាត់ជួនថាបកាបងឲ្យបានមកហូបឆ្ងាញ់ទៅអត់ទេនេះម្ចាស់ជំនួយរបស់ខ្ញុំឯងគាត់ចង់ជួនទៅដល់បងប្រុសនិងបងស្រីធ្វើមកហូបមកឆ្ងាញ់ឲ្យជុំជុំគ្រូសាហូបមកឆ្ងាញ់ម្ដងតែបងស្វាយចិត្តទេបាទគាត់ខ្លាចចិត្តជួយគាត់ជួយហ្នឹងហើយហើយអត់អញ្ចឹងកតលឡាយចិត្តឲ្យមានមកហូបឆ្ងាញ់អញ្ចឹងហើយឲ្យគាត់ជីវភាព
ហើយបងប្អូនទាំងអស់គ្នាបានទស្សនានៅខ្សែជីវិតពិតរបស់អ្នករើសអេតចាយតើគាត់មានសេចក្តីបងប្រាថ្នាសេចក្តីសម័យណាយ៉ាងណាសេចក្តីស្រមៃយ៉ាងណាបាទគាត់គ្រាន់តែចង់បានទទួលទាននៅម្ហូបអាហារឈ្ងុយឆ្ងាញ់តែមួយពេលប៉ុណ្ណោះបាទក៏សូមអរគុណថ្លែងអំណរគុណយ៉ាងក្រៃលែងចំពោះបងប្អូនដែលជាអ្នកឧបត្ថម្ភទៅដល់ពួកគាត់ឲ្យមាននៅសេចក្តីប្រាថ្នាបាននៅសម្រេចដូចសេចក្តីប្រាថ្នាប្រៀបបានដូចជាយើងជប់ណាជប់ដូចលោកតាអេសីអញ្ចឹងបាទជប់ម្ហូបអាហារឲ្យគាត់នេះគឺជារឿងជប់នៅក្នុងបច្ចុប្បន្នបាទហើយបងប្អូនទាំងអស់គ្នាបាទបងប្អូនបានទស្សនានៅខ្សែវីដេអូទាំងអស់បាទក៏សូមជួយចែករំលែកផងបាទនេះជាបុណ្យកុសលមួយសេចក្តីល្អមួយដើម្បីឲ្យដំណឹងនេះផ្សព្វផ្សាយបានធំទូលំទូលាយទៅដល់អ្នកដែលមានសេចក្តីប្រាថ្នាចង់បំពេញនូវបុណ្យកុសលសេចក្តីល្អចែករំលែកនូវសេចក្តីសុខអ្វីដែលយើងមានទៅដល់ពួកគាត់នៅទីនេះបាទចឹងសូមអរគុណក្នុងការជួយចែករំលែកជាបុណ្យកុសលមួយយ៉ាងធំធេងហើយបងប្អូនដែរចុះចិត្តមានទឹកចិត្តអាណិតអាសូរប្រកបទៅដោយមេត្តាចង់ជួយរំលែកនៅសេចក្តីទុក្ខមិនចាំបាច់ស្លាប់ទេបាទរំលែកបានគឺនៅពេលដែលគាត់នៅរស់បើស្លាប់ទៅហើយរំលែកមិនបានទេបាទហើយនៅពេលរស់នេះគឺយើងអាចរំលែកនៅសេចក្តីទុក្ខគឺផ្ដល់នៅអ្វីជាសេចក្តីសុខបាយទឹកនំចំណីលុយកាក់ដែលគាត់អាចប្រើប្រាស់បានសុខមួយគ្រាមួយគ្រាបាទហើយក៏សូមបងប្អូនទាំងអស់គ្នាតាក់ទងខ្ញុំបាទចាក់លីម៉ៃកមុក Facebook របស់ខ្ញុំព្រមទាំងលេខទូរស័ព្ទ 9806363734 ហើយក៏បងប្អូនអាចទំនាក់ទំនងទៅពូតៈបាទ Facebook របស់គាត់នេះគឺ Facebook របស់គាត់ហើយនឹងលេខទូរស័ព្ទរបស់គាត់បាទហើយក៏អាចទំនាក់ទំនងទៅដល់ពុវត្តផងដែរនេះគឺ Facebook របស់គាត់និងលេខទូរស័ព្ទគឺដូចគ្នាតែខ្ញុំទេគឺយើងធ្វើកិច្ចការនេះស្មើគ្នាផ្ញើទៅនរណាក៏ដូចជានរណាដែរដូចគ្នាបាទហើយបងប្អូនអត់មជ្ឈបាយក៏សូមទំនាក់ទំនងតាមលេខទូរស័ព្ទខ្ញុំដាក់នៅ screen នេះហើយក៏តាមការគួរយើងនឹងពិភាក្សាអំពីការផ្ញើលុយនិងជួយទៅដល់ពួកគាត់បាទហើយសូមបងប្អូនអញ្ជើញទស្សនាជាបន្តទៀតនៅវគ្គបន្តនៅខ្សែជីវិតរបស់អ្នករើសអេតចាយដល់កំសត់នេះបាទជាមួយនឹងពួកយើងខ្ញុំពុវត្តហើយនឹងពុតៈបាទបងស្រីថាជួងកាដាច់បាយដែរណោះចាដាច់បាយដែរឯងជាងាត់ក្មេតតូនតូចតូចបាទនេះតូនតូចរៀនដាច់បាយបិទទ្វារបាទចូលរៀននៅចូលចំតៃចូលណាំតៃហើយចុះ5អ្នកទៀតទៀតវគ្គអាមួយនេះហើយដើរសេះហោះមួយគេទៅណាក់ទៅហ្នឹងអូគេទៅយកសក់បាត់អីដើរសេះហោះហ្នឹងចង់ថាយើងដើរអាសេះហោះក្មេងចាហ្នឹងហើយហ្នឹងហើយអូអាសេះហោះក្មេងក្មេងលេងតាមវត្តតាមចាហ្នឹងនេះគេហ្នឹងហើយចាហើយបានប្រាក់ថ្ងៃចំចូលហ្នឹងចំចូលហ្នឹងចូលបានប្រហែល3ថ្ងៃហ្នឹងអញ្ចឹងអូអញ្ចឹងឯងចុះ4អ្នកទៀតពួកអ្នកទៀតនៅរៀននៅរៀនអូនៅរៀនទាំងអស់ណា4អ្នកទៀតអញ្ចឹងរៀន5អ្នកអត់ម្នាក់អត់រៀនបាន4អ្នករៀនបាន4អ្នកចឹងរៀនបានអូនរៀនបាន3អ្នកឯងអូនអីលោកបងៗ2អ្នកទៀតអូអញ្ចឹងឈប់មួយទៀតធ្វើម៉ូតូមួយទៀតធ្វើម៉ូតូគេយកទៅធ្វើម៉ូតូតើមានបានប្រាក់ខែឯងបានប្រាក់ខែអូយើងទៅជួយគេបាទជួយគេណាចិត្តគេឲ្យគេឲ្យបាយហូបចុះថាឃើញយើងអត់អញ្ចឹងទៅយើងទៅជួយគេទៅយើងបានចំណេះនឹងមកវិញបាទហ្នឹងក៏ឲ្យហូបបាយហូបអីបាទបាយទឹកទៅឲ្យហូបបាទយើងគេជួយម្លែកទុកដែរបាទហ្នឹងគេជួយម្លែកទុកគ្រួសារបងដែរហើយណាមួយកូនយើងក៏បានចំណេះនឹងមកដែរណាបងណោះបាទបាទអញ្ចឹងឲ្យបងរកចេញពីផ្ទះតាំងពីស្មោះមកដែរខ្ញុំព្រឹកខ្ញុំចេញវិសាពេលថ្ងៃ
ពេលម៉ោង3អីចេញមកសាទៀតម៉ោង3ខ្លះម៉ោង3អីខ្ញុំចេញទៅមកស្វាហើយទៀតទៅដល់ពេលហើយល្ងាចបបាយហើយຕົងម៉ោង8ម៉ោង9ចេញមកសាទៀតម៉ោង3ម៉ោង9ចេញមកសាទៀតហើយបងទម្លាប់បងជីកកាត់នឹងរងហើយឬមិនកាត់កាត់នឹងរងហើយតាអត់តែ small ហ្នឹងsmall ហ្នឹង small ហ្នឹងគឺជូបងឯងមកបើមកជូបឯងជូប small ហ្នឹងហ្មងយ៉ាងណាជូតែណាអត់ទៅអត់ទៀងណែមកចៃដនឯងបាទអ៊ំពុមីងដល់ឡែកគឺថ្ងៃនេះដែរខ្ញុំបាទពុតៈនិងពុវត្តបានធ្វើដំណើរទៅរកបងប្រុសបងស្រីគឺបងណាក់ហើយនិងបងហៀបដែលគាត់មានជីវភាពបាទគាត់រើសជីអេតចៃដែរគាត់រើសនៅលើកំរសំរាមហើយគាត់មានអ៊ំពុមីងយាយតាដូចជាសពរបស់ជនពួកខ្ញុំក្តីបងវុតក្តីគាត់បានផ្ញើថាបកាមកឲ្យពួកខ្ញុំដើម្បីឲ្យពួកខ្ញុំទៅទិញទីឲ្យគាត់ហើយដល់ឡាយពួកខ្ញុំរកគាត់អត់ឃើញទេព្រោះគាត់អត់ទាន់ឃើញទេដោយសារលេខទូរស័ព្ទរបស់គាត់ក៏អត់មានហើយក៏ខ្ញុំសុំលេខទូរស័ព្ទគាត់អ្នកចិត្តខាងហើយតែទៅអត់បានជួបពួកគាត់ទេអញ្ចឹងដល់ឡាយគេខ្ញុំធ្វើដំណើរមកតាមផ្លូវក៏ឃើញបងប្រុសបងស្រីទាំងពីរបាទគាត់មានជីវភាពសោកសៅដូចគ្នាបាទមើលទៅមិនលើជាមួយនឹងអបអរណាស់ឯនឹងបងហៀងប្រហែលទេបាទអញ្ចឹងហើយក៏ខ្ញុំមានថាបកាសប្បុរសជនខ្ញុំដៃក៏ជួនដើម្បីឲ្យគាត់ប្រថាជួនកាគាត់ដាច់បាយបាទអត់មានដៃមានម្ហូបឆ្ងាញ់ដោយសារកូនគាត់ច្រើនហើយឥឡូវក៏ពីមុនគាត់បងទុកធ្វើការចាក់អញ្ចឹងឯងសន់សុកហើយអូចុះឥឡូវបងចង់ធ្វើសន់សុកវិញអត់ចង់ចង់ហើយប៉ុន្តែរកអីឲ្យតែបងចង់បងអូនអាចនាំបងទៅធ្វើសន់សុកបានតែសំខាន់ឲ្យតែបងមានភាពស្មោះត្រង់ឲ្យខ្ញុំធ្វើស្មោះត្រង់ដែរបាទហើយកូនខ្ញុំមួយទៀតអត់ចង់ធ្វើការដែរសំខាន់មិនថាកូនមិនថាបងទេសំខាន់ឲ្យតែថាចង់ធ្វើសន្តិសុខគឺខ្ញុំអាចយកទៅធ្វើបានខ្ញុំចង់ធ្វើប៉ុន្តែខ្ញុំនឹងសួរខាងសពរស់ជនខ្ញុំបាទដូចជាលោកពូផលគាត់មានកូនគាត់នៅស្រុកខ្មែរនេះបាទនៅមាតុភូមិយើងនេះគាត់មានបាទក្រុមហ៊ុនសន្តិសុខអញ្ចឹងហើយក៏បើសិនជាខ្ញុំទំនាក់ទំនងទៅគាត់ទៅគាត់ថានឹងយកបងឬមួយក៏កូនទៅធ្វើបានខ្ញុំនឹងផ្ដំនឹងមកបងហើយផ្ដំនឹងតាមណាមានលេខទូរស័ព្ទមានលេខទូរស័ព្ទណាអូហ្នឹងអត់ទេចាំគាត់ឲ្យខ្ញុំអញ្ចឹងណាចាអញ្ចឹងខ្ញុំសួរបងមិនសារទៀតអញ្ចឹងបងអត់មានបងប្អូនអីទេកូនចៅមិនមានបងប្អូនទាំងនៅញ៉ាំទៅបងប្អូននេះមិនស្អីវិញវល់អញ្ចឹងគេអត់ស្អីវិញវល់នឹងបងណាតាបងពុតដៃពុតខ្ញុំឲ្យខ្លួនអញ្ចឹងបាទមានគូសាគឺទៅទៅពីដៃពុតស្អាតអស់អញ្ចឹងគេដែលវិវលមួយបងឯងនិយាយអីទេចាអញ្ចឹងគេជីវភាពគេមិនដែរចេះគ្រាន់មកជាបងឯងបាទតែនេះគេយ៉ាប់ទៅពើជាងគេយ៉ាប់ជាងគេវិញចុះអត់មានដីស្រែភ្លឺអីធ្វើអត់មានលីងខាងពួកខ្ញុំក៏អត់ខ្ញុំក៏អត់អញ្ចឹងហើយចុះខាងបងស្រីអត់មានបងប្អូនអីចឹងខ្ញុំមានបងប្អូន2នាក់នៅបាត់ដំបងម្នាក់អូនៅខាងបាត់ដំបងឯងចាហើយអត់ដូចខ្ញុំដែរអញ្ចឹងចាជាតាំងពីបងឈប់ធ្វើការសន្តិសុខមកហើយបងស្រីពីមុនធ្វើអីខ្ញុំធ្វើសន្តិសុខដែរណាសន្តិសុខដែរហើយចុះការពីឈប់ធ្វើសន្តិសុខប្រហែលខែហើយឈប់សន្តិសុខជិតឆ្នាំហើយជិតមួយឆ្នាំហើយណាចាខ្ញុំចាប់នៅដើររើចាយរហូតចាយខ្ញុំបងអត់ទាន់មានអាទិត្យទេខ្ជិលអត់អានេះម៉ោកនេះចងការគេនេះអាទិត្យ100ចងការគេ100ទាន់ឲ្យគេគ្រប់ផងឲ្យតាបងតាហើយ10មកខែ10រៀលមកខែ10រៀលចាអើមកខែ10រៀលបងប្រហែលខែអីបងតាបងតាកែដើមនឹងដែរចូល5ខែបងតាកែចាចូល6ខែហើយហើយចុះយើងមកបងមលុះគេហ្មងទៅអត់ដល់អត់ត្រត់បានហោបានតិចតិចពេកងាប់ហើយកាលបងកាលើសលុយយើងបាត់ហើយនេះចា
បងតកា10រៀល100 100តែចៃហ្មង100ទិញហើយបងបងកាគេហ្នឹងមួយមួយខែ10ដុល្លារចឹងទៅ10ដុល្លារ10ដុល្លារហើយដើមមានតែ100ដុល្លារទេដើម100ហើយបងព្រោះ100ដុល្លារហ្នឹងឲ្យគេឃើញហ្នឹងបងហើយបើហើបានតិចតិចពេកអ្នកហើក៏ច្រើនអញ្ចឹងទៅរត់ទៅបានទេបានតែមួយថ្ងៃ10000ជាងបានហូបអត់គ្រាន់ទេអញ្ចឹងណាចាហើយហូបចប់អត់គ្រប់គ្រាន់ទេមានថ្ងៃណាខ្លះដាច់ទៀតអញ្ចឹងចាហ្នឹងហើយហ្នឹងណាដាច់បាយកូនទាបាយនេះទូចបើចាស់ចាត់អីណាអត់តាទូចនេះអញ្ចឹងអូបងខ្ញុំតែដាច់ចិត្តទៅសុំអ្នកណាទេអត់បាទខ្ញុំដាក់រឿងខ្លួនឯងបងប្អូនខ្ញុំសឹកគ្រាន់បានខ្ញុំអត់ទៅរយអត់អញ្ចឹងចាមានជីវភាពគ្រាន់បានដែរណាគ្រាន់មកជុំតែខ្ញុំទៅមានទៅរកគេទេមកជុំហ៎គេបានហូបចុកគ្រូសាគេគ្រាន់ណាស់បាទតែចំណាយបងវិញអត់គ្រប់គ្រាន់ទេចាអត់គ្រប់គ្រាន់ហើយខ្ញុំលាក់ខ្លួនធ្វើអញ្ចឹងទៅអត់បានចេញដល់រត់ទៅបាទកាត់ពីអញ្ចឹងហ៎អូតែខ្ញុំវិញខ្លួនខ្ញុំទៅបាទអញ្ចឹងឃើញថាជីវភាពបងស្រីបងប្រុសទាំងពីរគឺឃើញថាមានភាពតស៊ូដែរពីមុនធ្វើសន្តិសុខទាំងពីរណាចាហើយដល់ឡែកចុះមូលហេតុអីបានបងឈប់ធ្វើការសន្តិសុខនឹងមេគាត់អត់អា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 អូអាអញ្ចឹងហ៎អូកាលហ្នឹងយើងធ្វើសន្តិសុខទៅវាមានជីវភាពមិនដែរគាត់ថាហើយគឺអាចជឿគេយើងជឿគេហត់ទៅយើងបើកមកសងគេវាធូរអូពេលដែលយើងមានការងារធ្វើពេលដែលយើងជឿគេគេឲ្យជឿណីគេឲ្យជឿបានគេឲ្យជឿពេលយើងអត់ការធ្វើគេលែងឲ្យជឿហើយអូដល់ឥឡូវគេលែងឲ្យយើងជឿហើយចារហូតមួយថ្ងៃហូបមួយថ្ងៃគាត់អាចយកគេមួយខែទៅយកគេមួយបេហូបអញ្ចឹងសិនទៅណាអញ្ចឹងហ៎បាទដល់ឥឡូវអស់ទេអូបានមួយគីឡូទៅ1គីឡូបានបាទ1គីឡូអាចទៅបាទអញ្ចឹងឃើញថាគ្រូសាបងគឺជួបទុក្ខលំបាកច្រើនដែរអញ្ចឹងបងបើសិនជាខ្ញុំអាចតំណាក់តំណងទៅខាងលោកពូហើយកូនគាត់ដែលត្រូវការសន្តិសុខបើសិនតែគាត់ត្រូវការចាំខ្ញុំទុកតំណាក់តំណងមកបងណាចាបាទហើយឥឡូវខ្ញុំបាទពុតៈក៏សូមដកថាបកាបាទលោកពូសុកស៊ីមបាទហើយនឹងអ្នកមិញភាពដែលគាត់រស់នៅសហរដ្ឋអាមេរិកដើម្បីដូចដៃខ្ញុំធ្វើបនធ្វើទាននេះបាទនឹងដូចគ្នាឈ្មោះគាត់នឹងដូចចាដូចគ្នាបាទដូចគ្នាបាទអញ្ចឹងបងថាបកាឲ្យក្រុមគ្រូសាបងប្រុសបងស្រីដើម្បីដោះស្រាយនជីវភាពឲ្យបានលឺសូថាបានគេហៅថាមហូបឆ្ងាញ់មួយពេលអញ្ចឹងណាចាឮសូថាមហូបឆ្ងាញ់តែ 10000 អញ្ចឹងណោះចាអញ្ចឹងឥឡូវបងប្អូនសូមដកថាបកាលពូ$20ដុល្លារណាបងណោះដើម្បីបងដោះស្រាយជីវភាពឲ្យបានមហូបឆ្ងាញ់មួយពេលបាទតែបងសូមទទួលយកទាំងពីរណាបងណាបាទហើយបងមានអីអរគុណទៅដល់ម្ចាស់ជំនួយអរគុណខាងម្ចាស់ជំនួយខាងលោកពូសុកស៊ីមលោកពូសុកស៊ីមហើយនឹងមានភាពភាពហើយគាត់រស់ស៊ីមានបានបាទបាទបាទចឹងឲ្យសบายចិត្តអត់ទេស្វាយហើយសบายចិត្តទេហើយដែលធ្លាប់មានពីមុនមកឲ្យបងអត់អត់ឡងចឹងហើយ
ឮសូថាបងនេះទៅវិញទិញសាច់គោ 20,000 ក្ដោយសំខាន់ឲ្យបងកូនចៅជុំគ្នាហូបឲ្យឆ្ងាញ់មួយពេលណាចាសំខាន់ចង់ឲ្យបានគ្រូសាហូបជុំមួយពេលឲ្យឆ្ងាញ់អញ្ចឹងពុកម៉ែបងប្អូនអ៊ំពូមីងបាទហើយគ្រូសាខ្ញុំមើលឃើញទៅអាដតសោទៅដល់ក្រុមគ្រូសាប្រកបអញ្ចឹងហើយក៏ខ្ញុំមានថាបការសពរោះជនបាទតែគាត់ចង់ធ្វើបនធ្វើទៀនផ្ញើមកខ្ញុំធ្វើបនធ្វើទៀននេះគឺខ្ញុំដកថាបការបាទលោកគូសុកនិងមីងភៀបដើម្បីឲ្យគាត់ដោះស្រាយជីវភាពឲ្យបានហូបចុកឆ្ងាញ់ពេលបាទអញ្ចឹងហើយបាទខ្ញុំក៏សូមទីកសោផបនមួយនេះទៅជូនទៅកាន់លោកគូនិងអ្នកមីងបាទឲ្យពួកគាត់ជួបតែសំណាងល្អជួបតែលាភជួបតែជ័យជួបតែសេរីសុខស្ដីសុភមង្គលគ្រប់ក្រុមគ្រួសារបាទជាពិសេសនេះគឺបងវាជាឆ្ងាយពីជំងឺផ្សេងផ្សេងបាទហើយខ្ញុំបាទបតៈក៏សូមជូនពរទៅដល់អ៊ំពូមីងបងប្អូនយើងទាំងអស់ដែលកំពុងតាមដានទស្សនានៅក្នុងឆានែលយើងខ្ញុំទាំងអស់គ្នាបាទបាទសូមជូនពរពួកគាត់រកស៊ីទទួលទានមានបានតិចតិចជុំដោយទាំងអស់ពងចិត្តទៅទីជាតិជីឆ្ងាយជួបតែនឹងល្អល្អជួបតែលៀបជួបតែជ័យជួបតែសេរីសុខស្ដីសុភមង្គលគ្រប់ក្រុមគ្រួសារចា៎បាទជាចុងក្រោយនេះបើសិនជាមានអ៊ំពូមីងបងប្អូនយាយតាដែលឃើញទស្សនានៅក្នុងវីដេអូពួកខ្ញុំក្តីបាទអណិតកសោទៅដល់បងប្រុសបងស្រីបាទចង់ជួយគាត់យាយស្លាប់ហើយរៀល2រៀល10រៀលក្តីបាទតើតាក់តាក់តងទៅតាមបងម៉ៃកូក៏បានតាក់តងបង្គុតក៏បានតាក់តងមកខ្ញុំផ្ដល់ក៏បានខ្ញុំនឹងបងមកតាមការពុកម៉ែបងប្អូនអ៊ំពូមេងយាយតាទាំងអស់ដែលគាត់មានសទ្ធាសៀសថ្លាដើម្បីជួយទៅដល់អ្នកសត់អ្នកសោយបាទជួយតាមសទ្ធាបាទគេហៅថាធ្វើអំពើល្អធ្វើសក្តីល្អជូនទៅដល់ពុកម៉ែបងប្អូនទីនេះបានមានសក្តីសុខបាទ10ដុល្លារ20ដុល្លារធ្វើឲ្យគាត់សប្បាយចិត្តធ្វើឲ្យគាត់មានសក្តីសុខនៅក្នុងគ្រួសាររបស់គាត់នេះហើយជាសក្តីសុខពួកគាត់ដែលពួកគាត់ត្រូវធ្វើពួកគាត់ចង់បានបាទអ៊ំពូមីងដែលក៏អ៊ំពូមីងនិយាយថាដូចជាលោកពូសុខនិងអ្នកមីងភៀបគាត់ចង់ឲ្យបងបងឬមើលយាយតាដែលនៅខាងនេះគាត់បានសុបាយនៅក្នុងគ្រួសារសុបាយរីរាយនៅក្នុងគ្រួសារបាទអញ្ចឹងហើយអ៊ំពូមីងដែលគាត់បានឧបត្ថម្ភមកក៏គាត់សុបាយចិត្តដែរបងណាចា៎បាទអញ្ចឹងអត់អីទេបងណាបងអាចធ្វើដំណើរទៅទៀតចុះហើយជូនពរបងសុខសុបាយហើយនឹងជោគជ័យហើយខ្ញុំនឹងតំណាក់តំណងទៅខាងលោកពូផលដែលគាត់មានកូនចៅរបស់គាត់នឹងគាត់ជាបើកជាក្រុមហ៊ុនសន្តិសុខតែក៏ខ្ញុំអត់ទាន់ហ៊ានសន្យាដែរដឹងថាគាត់មានបុគ្គលិកពេញឬមួយក៏យ៉ាងណាបងចាបាទហើយបើសិនជាខ្ញុំតាក់ទងទៅបានខ្ញុំនឹងខលមកបងណាបងចាបាទអញ្ចឹងឥឡូវលេខទូរស័ព្ទបងហ្មង068បាទជាចុងក្រោយនេះខ្ញុំបាទបុតាក់បើសិនជាមានពាក្យពេចន៍កាយប្រការណាដែលមិនសមរម្យសូមបងពូមីងយាយតាទាំងអស់កាន់តៃនឹងអធិស្ឋានផងបាទហើយសូមអរគុណនិងសូមគោរពលាបាទចា៎បងសុខសប្បាយបងណាចា៎បាទបាទអ៊ំពូមីងពុកម៉ែបងប្អូនបាទនេះហើយជាជីវិតអ្នកទីតលលំបាកបាទដោយមានជំរឿននៅក្នុងការប្រកបរបរមានតែដើររើសចាយបាទហើយគាត់មានតែរទេះមួយម៉ូតូមួយបាទជាមួយនឹងពុកម្ដាយកូនគាត់មកទៅគួរអាណត្តាអ៊ំពូមីងពុកម៉ែបងប្អូននេះដែលសារតាជីវភាពបាទជីវភាពគឺថាតស៊ូគ្រប់បែបយ៉ាងបាទដើម្បីបានបាយទឹកនំចំណីដើម្បីទទួលទានដើម្បីរស់បាទហើយខ្ញុំក៏កោតសរសើរផងដែរព្រោះជាកិច្ចការដែលសុចរិតបាទកិច្ចការទាំងអស់នេះគឺជាកិច្ចការដែលសុចរិតបាទយើងរកដោយកម្លាំងយើងឈាមបាទបាទអញ្ចឹងហើយចុងក្រោយនេះគឺខ្ញុំគោរពលាប៉ុណ្ណេះហើយអង្គមីងពុកម៉ែបងប្អូនទាំងអស់គ្នាបាទ
បាទទឹកចិត្តដ៏ល្អថ្លៃថ្លាអស្ចារ្យរបស់បងប្អូនសប្បុរសជនព្រមទាំងបងប្អូនដែលតែងតែជួយមកគាំទ្រខ្ញុំបាទ USKK Share Channel ដែលស្ដីអំពីជីវិតក្រីក្រដែលស្ដីអំពីក្នុងការគ្មានឱកាសដែលស្ដីអំពីនៅក្នុងជីវិតរបស់គាត់ប្រឹងប្រែងយ៉ាងណាក៏មិនបានដូចជាក្តីប្រាថ្នាធម្មតាតែយុណដាក់វិរៈវិជួនបាទជន់កកដកស្លាប់តែម្ដងបាទក្រអាការក្រីក្រនេះដូចជាស្រមោលលន្ទូលតាមប្រានអញ្ចឹងបាទខំកាន់តែកិច្ចកាន់តែមកបាទមិនឲ្យនៅចិត្តគឺថាមកតាមជន់កកនឹងឯងដកស្លាប់យើងមិនឲ្យរើរួចពីការលំបាកទេបាទអញ្ចឹងបងប្អូនទាំងអស់គ្នាខ្ញុំបាទមតិយោបល់មានប្រមាណប៉ុណ្ណេះចំពោះអ្នករើសអេតជាយហើយនឹងបងប្អូនទាំងអស់គ្នាបាទចង់ជួយគាំទ្រក៏សូមជួយចុច Subscribe មួយនឹងសញ្ញាកណ្ដឹងផងបាទដើម្បីទទួលបានខ្សែវីដេអូថ្មីថ្មីហើយរាល់កំហុសឆ្គងខ្ញុំបាទម៉ៃក៏មកឬក៏ពុវត្តនិងពុតៈក៏សូមអធិស្ឋានហើយបងប្អូនអាចដាក់ Comment ជួយកែលម្អនៅរាល់កំហុសឆ្គងផ្សេងផ្សេងបាទហើយអញ្ចឹងខ្ញុំបាទក៏សូមគោរពលាមានប្រមាណប៉ុណ្ណេះហើយនឹងវិលត្រឡប់ជួបបងប្អូននៅខ្សែវីដេអូថ្មីថ្មីជាបន្តបន្តទៀតបាទក៏សុខសប្បាយទាំងអស់គ្នាបាយបាយសុខសប្បាយទាំងអស់គ្នាបាទបាយបាយ